បាទមានលុយទិញម yes euh... ាសຕົកល្អទេអឺបើយើងជាអ្នករកស៊ីមាសយើងគួរតែទិញមាសដើម្បីទុកលក់តើប៉ុន្តែបើយើងមិនមែនជាអ្នករកស៊ីទិញមាសទេអឺមិនមែនជាអ្នករកស៊ីមាសទេមានលុយຕົកទិញដីទៅទិញដីទៅទីដីអត់ខារទេហើយទិញដីនឹងទិញដីជិះជិះក្រុងបាទសួស្ដីលោកគ្រូប៉ុលលោកខ្ញុំមាន គម្រោងអាជីវកម្មតែអត់មានទុនព្រោះគម្រោងនេះត្រូវការទុនច្រើនលានដុល្លារមានន័យថាបងអូនមិនទាន់ចេះធ្វើគម្រោងអាជីវកម្មដល់ឡើយទេពីថាគម្រោងអាជីវកម្មមួយម៉ាត់មានន័យថាមានដើមទុននៅក្នុងនឹងរួចស្រេចទៅហើយមានសិទ្ធិអាជីវកម្មណាមានសិទ្ធិអាជីវកម្មមានច ਿਹ ោអាជីវកម្មមានមានកលលែងសម្រាប់លក់ឲ្យអ្នកគុត់កងអញ្ចឹងមានន័យថា រៀនធ្វើគម្រោងផែនការអាជីវកម្មតាមវិធីសាស្ត្រស្រាវជ្រាវគម្រៀនធ្វើគម្រោងផែនការអាជីវកម្មតាមការរៀននៅសកលវិទ្យាល័យពរពោរការរៀននៅសកលវិទ្យាល័យគឺគេធ្វើគម្រោងផែនការអាជីវកម្មសម្រាប់គេមានលុយហើយគេអត់គេធ្វើតាមលំដាប់លំដោយដែលមានលុយហើយចំណាយឱ្យវិធីសាស្ត្រស្រាវជ្រាវធ្វើគម្រោងផែនការអាជីវកម្មតាមយុទ្ធសាស្ត្រដែលមានការត្រៀមលក្ខណៈសម្រាប់អត់លុយសម្រាប់មានលុយសម្រាប់ពង្រីកតុនសម្រាប់ប្រមូលតុនអញ្ចឹងគេមានយុទ្ធសាស្ត្រ មានយុវសាស្ត្រក្នុងការហ្វ្រីមានយុវសាស្ត្រក្នុងការចែកច हिस्सों អរមានយុវសាស្ត្រជាច្រើនដូច្នេះហើយសិក្សារៀនសូត្រអំឲ្យយល់ដឹងអំពីរឿងអាគម្រោងផែនការជីវកម្មតាមបែបវិធីសាស្ត្រជោគជ័យសិនទៅណាលោកគ្រូទិញដីនិងទិញគុនដូមួយណាល្អជាងអាយើងត្រូវគិតអំពីរឿងទីតាំងដែរតាមធម្មតាបំណងរបស់យើងទិញចំបានច្នៃការទិញគុនដូការទិញដីវាមានលក្ខណៈច្នៃច្នៃខុសគ្នា ការទិញកុនដូមានការចំណេញពីតងពីតងពីតងបាទពីតងទី1ចំណេញទៅលើការជួលឧទាហរណ៍ថាយើងជួលឲ្យគេស្នាក់នៅឬក៏យើងជួលបើកជាសถาគារអញ្ចឹងកុនដូរបស់យើងមួយយើងអាចរកចំណូលបានមួយខែ4-500ដុល្លារអាហ្នឹងមួយទី2កុនដូនោះវាឡើងថ្លៃដែរណាវាឡើងថ្លៃដែរយើងធ្លាប់ទិញមួយ unit ថា100,000ដុល្លារអញ្ចឹងវាឡើង វាអាចឡើងមួយឆ្នាំ130000 140000 150000អញ្ចឹងវាមានចំណុចពីរហ្នឹងដល់ពេលដីដីហ្នឹងយើងមើលតើដីហ្នឹងវាឡើងថ្លៃខ្ពស់ឬក៏វាអាចអាស្រ័យផលបានដែរឬទេបើសិនជាដីហ្នឹងអាចធ្វើជាឃ្លាំងឬក៏អាចធ្វើជាកន្លែងរស់ស៊ីជួលឲ្យគេរស់ស៊ីបានអាហ្នឹងវាមានចំណូលមួយដែរហើយចាំឲ្យដីឡើងថ្លៃវាមានចំណូលមួយទៀតស្មើនឹងคอนโดដែរអញ្ចឹងបើសិនជាលក្ខខណ្ឌដូចគ្នាអញ្ចឹងយើងមើលតើអ្នកណាយើង យើងសាក់សមមួយដែរជាងយើងទិញមួយនឹងទៅណាខ្ញុំមិនអាចនិយាយថាដីល្អប្រសើរជាងចុងកាលដីយើងទិញ2គីឡូមកយើងជួលគេបើករះឡាននៅកន្លែងហ្នឹងបានលុយដែរអញ្ចឹងអាលុយមកពីចំណូលរាល់ថ្ងៃហ្នឹងផងហើយលុយមកពីកំណើនដីហ្នឹងផងដែរហើយដីវាឡើងជាងថ្មខុនដូវាគ្រាន់តែជាថ្មទេណាវាគ្រាន់តែជាអាគារទេចំណាយឯដីវាវាគឺជាដីដីវាឡើងថ្លៃជាងជាថ្មបាទ លោកគ្រូប្រឹងឡើងសក់ស្កើហើយបាទខ្ញុំកាប់ពីក្មេងខ្ញុំប្រឹងប្រឹងគិតប្រឹងរៀនខ្លាំងពេកសក់ស្កើហ្នឹងມັນអីទេបាទມັນអីទេធ្វើម៉េចធ្វើលក់ខ្លាំងដើម្បីលក់ខ្លាំងត្រូវបង្រៀនលក់តើយើងធ្វើជាគ្រូបង្រៀនបានលក់ខ្លាំងនៅលើโลกហ្នឹងគ្មាន នៅលើលោកគ្មានណាណាលក់ខាងជាងគ្រូបណ្ដោះបណ្ដាលឬគ្រូបង្រៀនទេហើយខាងជាងគេផុតទៅនឹងគ្រូគ្រូទាយគ្រូទាយគ្រូហងសួយនឹងប្រកែលក់ណាស់ចូលការចេញមួយដុំចេញមួយស្និតលក់បាន100,000រៀលណាអេដងមួយលក់បាន40ដុល្លារបើយើងនិយាយអំពីលក្ខណៈទូទៅវិញមានតែការធ្វើជាគ្រូគ្រូលក់ទេបានលក់ប្រកែដោយសារគ្រូលក់យើងបង្រៀនអ្នកលក់បានច្រើនហើយ អ្នកលក់មាន4ប្រភេទមានអ្នកប្រកែលក់អានឹងលក់ប្រកែតែខ្លួនឯងទី1ទី2មានអ្នកដែលអ្នកលក់ដល់អចារ្យអានឹងប្រកែលក់ឲ្យអចារ្យទៀតជួយគេឲ្យគេពេញចិត្តទៀតឲ្យគេចំណាយទៀតទី3គឺអ្នកលក់ដល់កំពូលអ្នកលក់កំពូលគឺទីគ្រូបណ្ដោះបណ្ដាលការលក់ហ្នឹងគាត់នៅឆោទៅលើគេបង្រៀនគេបើយើងប្រកែលក់តាមអ្នកឯងយើងលក់បានតាមអ្នកឯងទេតែបើយើងបង្រៀនមនុស្ស100អ្នកឲ្យប្រកែលក់នោះយើងមានពេលវេលាច្រើនរកប្រាក់ចំណូលបានច្រើន ប so, so <laughs> ាទឌួងឌួងសួរស្ដីលោកគ្រូជួយប្រាប់ផងករាសាំងតើល្អអន់លោកគ្រូតេករាសាំងល្អតាបណ្ដាបើកឲ្យផ្លូវកាយខិតត្រឹកសិក្សាត្រិះសិក្សាអំពីអតិថិជនដែលមកចាក់សាំងយើងណាបើមិនជាយើងបើកករាសាំងលើផ្លូវលៀតអត់មានចំណុចតាទីមផ្សេងទៀតអត់មានផ្សារអត់មានអត់មាន ពលនេឋានអត់មានកលែងនោមអត់មានកលែងលក់ដੋអត់មានកលែងកាក់ឡានក្រុងអត់ឈប់អត់មានកលែងកាក់ឡានកាក់លំហែអត់មានកលែងស័ក្ការៈបូជាអត់មានកលែងសាពះណាអាហ្នឹងវាប្រកាសជាមិនអាចតេទាញបានទេលូត្រាគីអស់សាំងបានគេចូលមកចាក់យ៉ាងត្រូវមានកលែងដែលអាចតេទាញគេដោយសិក្សាអំពីផ្លូវផងបើគេចេញពីក្រុងទៅ លែងនឹងគេអាចហូបអីបានផងចាក់សាំងបានទៀតគេអាចដើរលេងលផែបន្តិចគេអាចចោះបាត់ដៃបាត់ជើងហើយគេចាក់សាំងណាត្រូវតើរោគចំណុចតេទៀងមុនពេលដែលយើងបើកការ៉ាសាំងហើយសូមបញ្ជាក់ថាសាំងចំណេញតិចទេក្នុងមលៀតចំណេញ300ដល់300រៀល400រៀលទេអញ្ចឹងហើយយើងត្រូវគិតថាក្នុងចំណាយមួយខែអស់ប្រហែល1000ដុល្លារ ក្នុងមួយថ្ងៃយើងអាចលក់បានប្រមាណ100ដុល្លារ។បាទបើគ្រាន់តែធ្វើខ្នាតតូចមួយអស់4-50000ដុល្លារហើយអញ្ចឹងណាមនារាចង់សួររឿងទិញតែទិញអីសួរមកចុះមុននេះប៊ុនលៀបចុះទិញតែបងរំលោះមិនได้បាទចំពោះការទិញតែបងរំលោះ ការទិញតែបងរំលោះបើសិនជាយើងទិញហើយយើងបងរំលោះបើសិនយើងទិញហើយយើងដាក់ជួលបានយើងទិញចោះបន្តែជួលនឹងត្រូវមានតម្លៃថ្លៃជាងការប្រាក់ដែលយើងដាក់ធានាគីណាឧទាហរណ៍ថាយើងទិញអស់50000ដុល្លារផ្ទះហ្នឹងអញ្ចឹងយើងជួលវិញបាន7800ដុល្លារយើងអាចទិញបានឧទាហរណ៍ថាយើងទិញបងរំលោះ មួយខែ1000ហើយយើងជួលបាន1000យើងទិញចោះឬលើ1000យើងទិញចោះបាទបងប្អូនគួរតែយល់ដឹងអំពីរឿងបំណុលនិងទ្រព្យបោះច្បាស់ទ្រព្យអ្វីដែលយើងទិញមកវាបានផលចំណេញវារលុយឲ្យយើងអាហ្នឹងគេហៅថាទ្រព្យអ្វីដែលយើងទិញមកហើយគឺតែពីចំណាយទៅអាហ្នឹងគេហៅថាបំណុល យើងទិញផ្ទះយើងគិតមើលវាបានចំណៃឬក៏អត់យើងថាផ្ទះចំណៃ2ទី1គឺចំណៃទៅលើការជួលឬក៏អាស្រ័យផលឬក៏ការបង្កើតចរន្តសាច់ប្រាក់ cash flow នៅលើផ្ទះទី2ការឡើងថ្លៃរបស់ផ្ទះណាការឡើងថ្លៃរបស់ផ្ទះអញ្ចឹងសំណួរសួរថា តាម lang ថ្លៃរបស់ផ្ទះនិងចំនួនដែលបានមកពីការបង្កើតចរន្តសាច់ប្រាក់នៅលើផ្ទះហ្នឹងតើតອດជាមួយនឹងការចំណាយរបស់យើងតើវាគ្រប់គ្រាន់ដែរឬទេបើសិនយើងចំណាយ100,000ដុល្លារចំណាយ100,000ដុល្លារទៅទិញផ្ទះយកមកជួលបាន500ដុល្លារថោកណាស់ចាញ់ដាក់ការប្រាក់ក្នុងធនាគារផង អានឹងយើងមិនតាន់គិតអំពីស្ថិរភាពរ៉ែវត្ថុរបស់យើងផងចុះបានអ្នកខ្លះធ្វើការមួយខែកាត់មួយខែកៅមួយខែពេញបាល់មួយខែខែដាច់ថៃខ្លះរស់បាន2000ដុល្លារខែខ្លះរស់បាន3000ដុល្លារខែខ្លះរស់បាន500ដុល្លារខែខ្លះអត់បានអីទៅបងរំលោះហ្នឹងណាបានអីទៅបងរំលោះបានលោកយាពាក្យដំណើរការនៃការកសាង ទ្រព្យសម្បត្តិក្នុងវិស័យអចលនទ្រព្យមុនតែញផ្ទះគេទិញដីសិនទិញដីសិនពីព្រោះផ្ទះវាមានថ្មនឹងដីចំណែកដីមានដីថ្មចុះថ្លៃដីឡើងថ្លៃផ្ទះគេធ្វើអស់30000ឆ្នាំក្រោយវានៅតែ20000ជាងទេតែវាឡើងថ្លៃដោយសារទីតាំងនឹងដីទេណាបាទ d small លគ្រប់ហើយយើងចង់សន្សំតើយើងសន្សំជាលុយឬសន្សំជាមាសបើសិនជាយើងសន្សំជាលុយវាអាចបានផលច្រើនទេវាគ្រាន់តែបានការចំនួនកុំសន្សំជាលុយណ៎កុំសន្សំលុយទុកចោលកុំសន្សំលុយទុកទំនេរកុំសន្សំលុយចាយកុំសន្សំលុយគ្រប់ចំនួនតិចបំណល ត្រូវសន្សំទិញទ្រពព្រោះទ្រពធ្វើឲ្យយើងមានយើងសន្សំលុយទិញដីដីឡើងថ្លៃណារឿងមាសវាឡើងថ្លៃដែរវាមិនមែនអត់ទេប៉ុន្តែមាសក៏វាចោះថ្លៃដែរមាសមានឡើងថ្លៃមានចោះថ្លៃណាមិនមែនមាសឡើងថ្លៃរហូតទេណាចំណែកដីអត់ទេដីអាចដែរចោះថ្លៃទេចោះបានតែណេះអត់លុយទេ អត់ថាវាបាត់សេដ្ឋកិច្ចកាត់ឡើងវិបត្តិកូវីដកាត់ឡើងគេថាដីចុះថ្លៃចុះណាស់អត់លុយតាចុះតែណាស់អត់លុយតាអ្នកមានលុយមានចុះណាស់បាទលោកគ្រូទិញដីនិងទិញខុនដូមួយណាល្អជាងខ្ញុំបាននិយាយមិនដល់ហើយណាផ្លែឈើធម្មជាតិបាទ